បាទសួស្តីនេះគឺវីដេអូសម្រាប់បងប្អូនដែលគាត់មកពីខ្មែរណាគាត់ធ្វើការជិះឡានក្រុងជិះអីចឹងជិះឡានក្រុងឬរបៀបយើងទិញសំបុត្រទិញអីចឹងណាហើយនេះនៅជាន់ក្រោមជាន់ដល់ដីសម្រាប់បងប្អូនគាត់មកពីខ្មែរគាត់ត្រូវចោះជាន់ហ្នឹងចឹងហើយយើងដើរទៅទៅមើលអក្សរ C ដោយសារខ្ញុំទុកឡានទៅកែវអញ្ចឹងខ្ញុំដើរចូលទៅក្នុងចូលទៅក្នុងយើងហៅមើលអក្សរ C ពេលបងប្អូនខ្មែរយើងចេញមកតាមអក្សរ C អ្នកមកទទួលអីក៏ទៅមកចាំនៅនឹងដែរដោយសារគាត់ចេញមកឃើញអញ្ចឹងណាហើយសម្រាប់បងប្អូនអ្នកមកពីខ្មែរភាគច្រើនមកដល់នេះខ្ទង់ដល់កូរ៉េខ្ទង់ម៉ោង7 7ជាង7 8អញ្ចឹងណាហើយ check in check ចេញមកពីក្នុងមកបែរខ្ទង់ម៉ោង8អីមកដល់ក្រៅហើយហើយយើងដើរមកនេះយើងដើរមើលអក្សរ C ទៅដើម្បីទៅថតមើលហើយប្រាប់បងប្អូនដែលគាត់ត្រូវចេញមកនេះសិតតែគេចាំអ្នកតាណាចេញមកដែរអញ្ចឹងណាវីដេអូនេះប្រាប់ដោយសារបងបងគាត់ច្រើនពីច្រើនគាត់អត់សូវដឹងរបៀបជិះរបៀបអីគាត់សួរច្រើនអញ្ចឹងណាអញ្ចឹងខ្ញុំធ្វើវីដេអូហ្នឹងសម្រាប់ឲ្យបងប្អូនគាត់ដឹងពីរបៀបចេញពីពលានមកយើងទិញសំបុត្រឡានក្រុងទិញអីជិះអញ្ចឹងទៅអត់សូវចោះលុយហើយបើបងចង់ជិះឡានខ្ញុំក៏អាចហៅបានដែរហើយយើងដើរមកថងរហូតមកដើរមកឃើញមានអក្សរតាមបកគោលហ្នឹងហើយហើយបើយើងឆ្ងល់យើងអាចសួរអ្នកនៅនេះកន្លែងសញ្ញាសញ្ញាសួរនេះបានយើងហៅមកគ្នាឃើញអញ្ចឹងណាយើងដើរមកជិតដល់ហើយនេះហើយដើរមកត្រង់មកហើយបងប្អូនខ្លះគាត់ភ័យគាត់អត់ទៅលើកដំបូងអញ្ចឹងណាហើយនេះនេះអក្សរ C កន្លែងច្រកដែលគេទៅចេញមកហ្នឹងយើងទៅអង្គុយចាំនេះកន្លែងអក្សរ C ហ្នឹងគឺហើយស្លាកនេះសម្រាប់យើងមើលជើងអូហាណាដែលគាត់ទៅចោះមកអញ្ចឹងណាហើយចោះមកមកបានមកដល់មកបានអញ្ចឹងវាលោតនៅហ្នឹងហើយហើយយើងដើរមកឆ្វេងដៃនេះមកយើងចេញតាមអក្សរ C វិញយើងដើរមកឆ្វេងថងរហូតមកឃើញកន្លែងនេះសម្រាប់ទិញសំបុត្រយន្តហោះសំបុត្រឡានក្រុងនេះទិញតាមម៉ាស៊ីនយើងទិញចុចទិញខ្លួនឯងយើងចុចទៅយើងទៅណាទៅណាយើងទិញតាមហ្នឹងទៅហើយបើសិនជាយើងអត់ចង់ទិញខ្លួនឯងទេយើងអត់សូវចេះនិយាយចេះអីយើងអាចមកទិញកន្លែងបុគ្គលិកគេនេះកន្លែងនេះកន្លែងបុគ្គលិកជាប់នៅគៀនហ្នឹងយើងដើរហួសបន្តិចមកកន្លែងទិញម៉ាស៊ីនវិញយើងដើរហួសមកឃើញហើយហ្នឹងនៅជាប់មុខអក្សរ C ណាដើរមកងាកមុខមកឃើញហើយហើយយើងចេញមកក្រៅមកយើងបានសំបុត្រយើងចេញមកក្រៅនេះកន្លែងចាំឡានក្រុងយើងមើលម៉ោងមើលអីទៅហើយមានតាមអក្សរយើងបានបានលេខបានឡានក្រុងយើងជិះយើងចាំនៅមុខហ្នឹងហើយកុំឲ្យនេះយើងចាំមុនម៉ោងទៅកុំឲ្យឡានក្រុងទៅមកដល់គេដាក់មនុស្សឲ្យគេទៅគេអត់ចាំយើងទេឡានក្រុងនេះហ្នឹងយើងមកឈរណានេះសិតតែគេទិញសំបុត្រហើយគេចាំឡានអញ្ចឹងណាហ្នឹងហើយអរគុណបងបងអាចចុចតាមដានបានខ្ញុំនឹងធ្វើវីដេអូថ្មីៗទៀតអរគុណច្រើន។